អាក្រក់ឬមិនអាក្រក់ហ្នឹងគឺវិលអណ្ដាតឲ្យបាន3ជុំសិនចាំនិយាយបើវិលអណ្ដាតហ្នឹងមានន័យតែគិតសិនណាតើពាក្យសម្ដីដែលនិយាយចេញទៅហ្នឹងល្អឬក៏អាក្រក់ពាក្យសម្ដីដែលនិយាយចេញទៅហ្នឹងបៀតបៀនគេឬក៏និយាយប្រកបដោយមេត្តាអាហ្នឹងគឺត្រូវតែគិតជាមុនសិនមនុស្សល្ងង់យកបេះដូងទុកអណ្ដាតមនុស្សឆ្លាតយកអណ្ដាតទុកក្នុងបេះដូងនឹងចង់ឲ្យយើងគិតពិចារណានឹងសិនមុននឹងនិយាយអីទៅហើយពេលថ្ងៃនឹងពេលថ្ងៃនឹងគេយកទឹកយកមកផ្ទះទ្រូងថ្ងៃថ្ងៃទៅវាក្តៅទៅយកទឹកត្រជាក់ត្រជាក់មកមកលាបលាបទ្រូងអីចឹងទៅនឹងថាមានសេរីនឹងគ្រាន់តែជានៃឲ្យយើងជាប្រស្នាទេបើតែមែនទេនៅក្នុងធัวនោះនៅក្នុងទ្រូងវាមានបេះដូងនៅក្នុងបេះដូងនោះវាមានចិត្តនេះណាមានចិត្តអញ្ចឹងគឺចិត្តដែលនឹកគិតអីហ្នឹងគឺថាមិនមែនគិតដើម្បីបៀតបៀនមិនមែនគិតដើម្បីចង់បានមិនមែនគិតដើម្បីចងអាឃាតអ្នកដទៃទេគឺចិត្តហ្នឹងឯងប្រកបទៅដោយមេត្តានឹងមិនបៀតបៀនមិនចង់បានហ្នឹងទៅលើរបស់របរអ្នកដទៃទេហ្នឹងគឺសេរីសួស្តីហើយចិត្តដែលប្រកបទៅដោយមេត្តាករុណាមុទិតានិងឧបេខានោះក្បាលព្រំនៃកាត់ទៅនឹងតម្កល់លើជើងពៀនដល់ល្អមិនបោះទៅសមុទ្រមិនបោះទៅផែនដីទេអានឹងដែលក្បាលព្រំតម្កល់លើជើងពៀននឹងគឺមេត្តាករុណាមុទិតាឧបេខានឹងគឺតម្កល់ក្នុងចិត្តរបស់យើងជានិច្ចនឹងជើងពៀនហ្នឹងគឺសំដៅទៅលើចិត្តសំដៅទៅលើបេះដូងរបស់យើងហ្នឹងអាហ្នឹងមើលញាតិញោមមើលថាបើសិនតែក្បាលព្រំហ្នឹងកាត់ឲ្យបោះទៅសមុទ្ររីងសមុទ្របោះទៅភ្នំឆេះព្រៃឆេះភ្នំបោះទៅលើអាកាសអីហ្នឹងត្រូវរាំងភ្លៀងរាំងអីហ្នឹងញាតិញោមមើលអាហ្នឹងគឺចង់និយាយអំពីតែមនុស្សកាលណាបើមិនមាននូវមេត្តាករុណាមុទិតានិងឧបេក្ខាហ្នឹងទេអានឹងវាធ្វើឲ្យកើតកលយុគវាធ្វើឲ្យមានការក្តៅក្រហាយនៅក្នុងពិភពលោកហ្នឹងហ្នឹងភ្លើងឈ្នាននេះភ្លើងនៃជាបាបតៈគឺការជាបាបគំនុំគុំគួនអីសពគ្រប់ទាំងអស់វាកើតហ្នឹងវាកើតឡើងវារិទ្ធសន្ធោសន្ធើគ្រប់ទីកន្លែងទៅដោយខ្វះនៅមេត្តាហ្នឹងចឹងមិនព្រះអង្គសំដែងថាមេត្តាចិត្តហ្នឹងគឺជាទឹកអមរិតនោះហ្នឹងចឹងហើយណែពេលយប់ហ្នឹងគឺសេរីនៅចុងជើងរៃនៅចុងជើងហ្នឹងចាស់គាត់ថានឹងពេលយប់ហ្នឹងមុននឹងចូលដេកលាងជើងឲ្យស្អាតនោះណាលាងជើងឲ្យស្អាតបើនេះនៅក្នុងធម៌លោកសំដែងថាសំដៅទៅលើកាយកម្ម3ទៅនឹងកាយកម្ម3ហ្នឹងគឺអំពើដោយផ្លូវកាយហ្នឹងឯងវាចានឹងការប្រព្រឹត្តសម្លាប់បៀតបៀនជីវិតឬក៏ការលួចទ្រព្យសម្បត្តិអ្នកដទៃជាដើមអីចឹងទៅនឹងមានសេរីសួស្តីហើយនៅក្នុងកម្មបទទាំង10ហ្នឹងព្រះអង្គសំដែងអញ្ចឹងបុគ្គលណាដែលមាននៅកាយកម្មជាសច្ចរិតវិច័យកម្មជាសច្ចរិតមនោកម្មជាសច្ចរិតនឹងឯងបុគ្គលនោះឈ្មោះថាមាននៅសេរីសួស្តីនឹងមាននៅមង្គលហើយណាមាននៅមង្គលហើយចូលឆ្នាំថ្មីហ្នឹងហើយកាលណាបើយើងប្រព្រឹត្តតែអំពើអាក្រក់អីចឹងដូចអាត្មាសម្ដែងខាងដើមអីចឹងប្រព្រឹត្តមិនល្អ
នឹងឲ្យចេះតែទេវតាថែមិនថែទេទេវតាថែតែមនុស្សល្អទេទៀតធម្មោហវេរកតិធម្មចារីធួរមេញរក្សាបុគ្គលណាអ្នកប្រព្រឹត្តធម៌ឆាប់រមេញរក្សាបុគ្គលណាអ្នកទទួលឆាប់ហើយនឹងឲ្យចេះបើយើងមិនទទួលឆាប់ផងឲ្យឆាប់រត់មកទទួលយើងមិនទៅវាតើតែយើងនឹងឯងទៅកម្មឆាប់ទទួលយ៉ាងណាមិញវាតើតែយើងនឹងឯងមានធួររបស់សប្បុរសទៅយើងនឹងឯងបានសេចក្តីសុខនឹងឯងទៅយើងនឹងឯងមាននៅសេរីសួស្តីព្រះធួរមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងរកជោគវាសនាសង្ឃឹមទេវតាណាគេអាណិតយើងនៅណាគេអាណិតយើងបើយើងខ្ជិលច្រអូសហ្នឹងបើយើងជាមនុស្សអាក្រក់ហ្នឹងសុំឲ្យគេអាណិតយើងគេអាណិតយើងហ៎គេមិនអាណិតយើងទេបើយើងក្រនឹងអាហ្នឹងគេគង់តែអាណិតយើងតែបើយើងក្រព្រោះខ្ជិលអាហ្នឹងគេមិនអាណិតយើងទេបើយើងក្រហើយអាក្រក់ក៏គេមិនអាណិតយើងដែរតែបើយើងប្រឹងប្រែងឲ្យនៅក្រក៏គង់តែគេអាណិតយើងក៏គង់តែគេស្រឡាញ់យើងក៏គង់តែគេរាប់អានយើងហ្នឹងហើយមានឲ្យគេត្រេកអរក្រក្រឲ្យគេអាណិតនោះនឹងបរាមម៉ែយើងនឹងពោលជាពីអញ្ចឹងហ៎តែមកឃ្លាទៀតចប់ហើយយាយឯងម៉ែជាអទេសទៅថ្ងៃនឹងអត់មានជាប់ក្រេនៅណាទៀតទេនៅមកក្រេទៀតក្រេសឹងនឹងវត្តនោះជាអទេសឲ្យញាតញោមបានយូរទីអញ្ចឹងទៅហើយញាតញោមពិចារណាផងណាមិនសូវជាសោចក្អាក់ក្អាយអីទេជាធួជាអាអញ្ចឹងតែញាតញោមបានពិចារណាអញ្ចឹងទៅណែវាចូលឆ្នាំហើយក៏ឈៀងចូលឆ្នាំបន្តិចចឹងទៅហើយទៅមកវត្តមកអារាមអីទៅវត្តអីកុំសង្ឃឹមទៅឡំលូនណែទៅសារវ័នឡំលាវអីនៅក្នុងវត្តពេកណាកុំសូវសង្ឃឹមនៅក្នុងវត្តពេកអើបើទៅលេងល្បែងប្រជាប្រិយអីចឹងទៅចោលឈូងលាក់កន្សែងឆ្មាខំកែងអីចឹងទៅអានឹងអត់អីទេចង់ទៅដដើមលឹកឈើទាញព្រាត់អីក៏ទៅរំអីក៏រំទៅណាបើថាវាជាបំផុតអីប៉ិនតែកុំទៅឈូឆោលរហូតទៅដល់ទិញស្រាផឹកនៅក្នុងវត្តអានឹងផ្ដាំផងបងបូនប្អូនអីនឹងគេថាបើយើងធ្វើបំក្នុងវត្តកន្លែងសក្ការៈបូជាហើយយើងទៅទិញស្រាផឹកនៅក្នុងវត្តឥឡូវបើថាគេលក់ក៏លក់ទៅអញទិញផឹកទេមើលកុំខឹកនៅក្នុងវត្តវាអាក្រក់មើលណាក្រក់មើលណានៅក្នុងវត្តនឹងលោកដូចជាអត់ទេរឿងសរានឹងសរាមេរយៈមជ្ឈបមាទថាណាវេរមណីអីក្រណព្រឹកឡើងនឹងដបស្រាពេញវត្តហើយអ្នកណាប្របងលោកអ្នកប្របងហើយដល់ពេលលោកដែលប្របងកើបសិតទៅដបស្រាញាតិញោមគិតមើលហើយអានឹងមិននៅរួចញោមនៅរក់បើនៅរក់ចំអញ្ចឹងមិនថាកុំសាងបាបបើមិនបានធ្វើបុណ្យនេះក៏សាងបាបទៅតែសบายអញ្ចឹងទៅកុំដល់ថ្នាក់ទៅទិញស្រាបបស្រាលកេះលកាស់ខ្លែមនៅក្នុងវត្តញាតិញោមពិចារណានៅក្នុងចំណុចនឹងផងហើយដល់ពេលលោកគណៈកម្មការអីគេមិនឲ្យដាក់អីធំបាសរំសบายនៅក្នុងវត្តបើកម្មខឹងជាមួយគណៈកម្មការអីចិត្តអាក្រក់បងឲ្យតែលេងវត្តតែលេងនៅណាចុះបើឯងនេះសិតតែខ្លែងស្រាក្នុងវត្តអញ្ចឹងមិនគណៈកម្មការប្រសងអីហ្នឹងលេងជ្រះក្អែលលេងឲ្យ
ណែធ្វើបន់អីដាក់ធំបាសធំអីក្នុងវត្តអញ្ចឹងវាកើតរឿងអញ្ចឹងញាតិញោមមានបន់មានទៀននៃនឹងកូនចៅនឹងហាមផងសុំកន្លែងវត្តធ្វើបន់ធ្វើទៀនអីនឹងលេងយកស្រាទៅផឹកក្នុងវត្តញាតិញោមមើលដូចនៅភ្នំពេញអីនឹងអត់មានកន្លែងធ្វើបន់ធ្វើទៀនផ្ទះនៅខាងលើអីចឹងទៅស្លាប់ឬក៏អីកម្មវិធីអីសុំកន្លែងវត្តធ្វើបន់ធ្វើអីលេងយកស្រាមកផឹកក្នុងវត្តញោមនឹងមិនមែនអាត្មាទេសេចក្ដីបើអាត្មាសេចក្ដីដាក់មីក្រូជេតែហ្មងនឹងដាក់អាពេលកំពុងធ្វើបន់ណានឹងដាក់មីក្រូនៅក្នុងរោងនឹងឲ្យលេងយកស្រាមកទទួលក្នុងវត្តនឹងក៏បីពិចារណាផងអើបើទទួលក្រៅវត្តក៏ធ្វើទៅអានឹងសិទ្ធិសេរីភាពតែនៅក្នុងវត្តកន្លែងម៉ែឪជីដូនជីតាគេគោរពសក្ការៈបូជាយកស្រាមកផឹកក្នុងវត្តសំញែងលោកនឹងឯងអាត្មាបោះទៅញឹកនៅវត្តអាត្មានឹងក្តៅនោះក្តៅនិយាយនឹងនិយាយប្រងក្តៅដែរទេតែក្តៅហើយក្តៅដល់វាឃើញណែកោកាកូឡាមិនសូវមិនក្តៅអីទេនៅតែឃើញមក ABC ណាក្តៅហើយក្តៅញោមនឹងហើយដល់ពេលយូរទៅបងប្អូនក្រោយកូនចៅអីហ្នឹងលេងបាំងសកលលេងដាក់ស្រាវគេលោក3 4ឆ្នាំមុនអាត្មាមែនតែនអាត្មាឡើងទៅទទួលជុំបិណ្ឌញាតិញោមជុំបិណ្ឌលេងមកថាញោមហើយអង្គរហ្នឹងហើយមែនមកកំប៉ុងពីកំប៉ុងនេះលេងមកថាហើយទៅញើពីទូតកោមកទៀតនឹងប្រហែលជាគាត់ច្រឡំកោការក៏មិនដឹងលេងមកថាញោមឲ្យមកទៅរៀបជួគ្នាវែកអើទៅមកអាត្មាម៉ាក៏និយាយថានិយាយឯងយកមកអញ្ចឹងខ្វះហើយខ្វះអីគុណខ្វះកលនតមកយាយថាយើងក៏ទៅមកគាត់អ៊ីអឺតាមកឃើញញោមឯងមើលណាមកគាត់អ៊ីអឺគាត់ច្រឡំក៏មិនដឹងញោមហើយជាគាត់ទុកណែនៅខ្លះសេអីចឹងទៅពេលល្ងាចព្រឹកឡើងយកមកប្រកេនលោកតិចតិចអីចឹងញោមណានឹងឲ្យបែកកូនគាត់យកទៅដាក់លេងមកមកថាស់មែនញោមអានឹងចឹងហើយយូរទៅក្មេងក្រោយមានដឹងថាអានឹងវាជាបដិបៈនឹងធោអានឹងអ្នកមានសិលអីញាតិញោមយកមកប្រកេនលោកដែរមិនវីវោទេញាតិញោមណនឹងយូរទៅជាលោកចិនណែអានឹងថាទឹកតែខ្លែមសាច់ឆ្កែហ្នឹងនឹងលោកចិននោះហ្នឹងហើយអញ្ចឹងសុំទឹកចិត្តបងប្អូនញាតិញោមស្វែងយល់កន្លែងនឹងផងកុំទៅហូបស្រានៅក្នុងវត្តបាបធ្ងន់ណាហ្នឹងញាតិញោមណោះបាបហូបហ្នឹងវាមួយយ៉ាងហើយមួយយ៉ាងមួយទៀតប្រមាទព្រះឯពូនៅក្នុងវត្តពុទ្ធរូបទុកដូចកន្លែងព្រះហើយយើងទៅផឹកកន្លែងព្រះកើនជាមួយព្រះអានឹងបាបធ្ងន់ណាស់ញោមអើយយឺដូចអត់គ្រប់ត្រោសោះណោះនឹងអត់ទឺអត់អើអីសោះនឹងបែកប្រងទៅអញ្ចឹងយ៉ាងនឹងមានកណេកណាអីនឹងហ្នឹងញាតិញោមគិតពិចារណានៅក្នុងចំណុចហ្នឹងអញ្ចឹងផងអញ្ចឹងទៅមិនមកនៅផ្ទះយើងនឹងទៅស្រួលបួលហើយកុំប្រកាន់គ្នាពេកគតុបចិត្តគតុបអារម្មណ៍អីចឹងទៅ
ឲ្យសុបាយត្រឡប់ទៅវិញទៅយើងដូចជុំគ្នាអូឆ្នាំនេះសុបាយណាស់បងប្អូនយើងបានមកជួបជុំគ្នាហូបអីសុបាយអីចឹងទៅហ្នឹងហើយនឹងមានលុយមានកាក់អីជូនលុយម៉ែឪចឹងទៅហ្នឹងហើយអីក៏មិនដេញត្រឡប់ទៅវិញឲ្យម៉ែឪដល់សងលុយគេនោះហ្នឹងហើយអស់មីមន់ក្រាបទៀតអាហ្នឹងកុំឲ្យដល់ថ្នាក់នឹងពេកណាមើលអីឲ្យគិតឲ្យស្រួលបួលហើយចំណុចមួយទៀតតែមួយចំណុចទេចប់ហើយគឺកិច្ចឆោពុទ្ធានមុខបាតូព្រះអង្គដែងចំពោះអេរកបតនិករាជហ្នឹងថាការត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនេះជាការក្រសែនក្រណាស់អញ្ចឹងញាតិញោមក្រត្រាស់ដឹងជាពុទ្ធណាព្រះអង្គទើបតែបរិនិព្វានតែថ្មីថ្មីទេទៀត2562ឆ្នាំហ្នឹងថ្មីថ្មីទេណានឹងរាប់លានកោតឆ្នាំទៀតហើយមិនមានពុទ្ធត្រាស់ដឹងឡើយអញ្ចឹងមានពុទ្ធត្រាស់ដឹងម្អងឲ្យយើងតន់ពធួរតន់ប្រសងនឹងញាតិញោមដូចតន់ពុទ្ធដែរនឹងនៃព្រះអង្គសម្ដែងប្រាប់ព្រះអនន្តថាធัวដែលតថាគតសម្ដែងហើយនឹងគឺទៅជាពុទ្ធជំនួសព្រះអង្គនឹងទៅជាសាស្តាជំនួសព្រះអង្គនឹងធัวដែលព្រះអង្គសម្ដែងនឹងហើយតែញាតិញោមនៅបានស្ដាប់ពធัวដែលអាត្មាលើកឡើងដែលថាកិច្ចឆោមនុស្សសព្ទដេលាភោនឹងຕົកដោយពុទ្ធព្រះអង្គទៀតកិច្ចឆាំងមញ្ចានៃជីវតាំងនឹងຕົកដោយពុទ្ធព្រះអង្គទៀតកិច្ចឆាំងសធម្មសវណ្ណំនឹងຕົកដោយពុទ្ធព្រះអង្គទៀតកិច្ចឆោពុទ្ធានមោបាតូនຕົកដោយពុទ្ធព្រះអង្គទៀតដែលជាព្រះពុទ្ធដីកាជាធัวអានៃព្រះអង្គសំដែងនឹងអញ្ចឹងការត្រាស់ដឹងនៃពុទ្ធនឹងជាការក្រសែនក្រណាស់ប៉ុន្តែសូមអនុមោទនាកិច្ចឆោមនុស្សសពដេលាភោអត្តភាពជាមនុស្សពេញដោយក្របានដោយផលល្អដែលយើងបានកសាងសន្សំទាំងប៉ុន្មាននាំយើងឲ្យបានកើតជាមនុស្សក្រពីគឺជីវិតការរស់នៅរស់ឲ្យត្រង់ផ្លូវនៃសប្បុរសសន្សំសច្ចរិតឥតមានខ្ចោះនិពិតជារស់ឲ្យល្អផងដល់ក្រទី3គឺបានស្ដាប់ព្រះធម៌ជាច្បាប់ឥតសៅហ្មងព្រះធម៌យូយូបានស្ដាប់ម្ដងក្រក្រៃកន្លងប្រកបពិតទី4កម្រក្រក្រៃណាស់គឺក្របានត្រាស់ជាព្រះពុទ្ធប្រសើរលើសលោកជោគវិសັດបរិសັດឆ្លងផុតអវិជ្ជាយោនរោរីនរៈទាំងឡាយហើយបានកើតមកហើយគ្រប់អង្គាជាលៀកឧត្តមធម្មហេមីចូលអ្នកឧស្សាហ៍សាងបាលតុនកំបីលួងលក់វង្វេងផ្លិចចោះចាញ់កលល្បិចនៃកាមគុណកិច្ចកាញ់ទៅឲ្យចាញ់ជាតិមុនតែសុនដល់សួយគង់ស្ដាយក្រៅសាងល្អក្រណាស់ដូចច្រាស់ទឹកប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទូទាំងទឹកនេកជ្រែកទៅដោយចុងក្រោយតែបានសាមសុខខាអនុមោទនាឆ្លើយសំណួរមួយម៉ាត់សិនព្រមអើយនឹងខ្ញុំបកណ្ណាសូមថ្វាយបង្គំបដិជ្ជគុណធម្មកថាទីសក្ការៈខ្ញុំកណ្ណាបាសកបាសិកានៅលើគេអធានទាំងអស់នេះមានចំណល់ជាពុនពេកនៅសុភាសិតមួយបានពោលថាចង់ចេះឲ្យសម្លាប់អាចារ្យចង់បានផ្លែកាយកភ្លើងដុតគល់ចង់ចេះឲ្យសម្លាប់អាចារ្យសម្លាប់ដោយពិធីណានេះរកវិធីទៀតខ្ញុំរកវិធីសម្លាប់ទៀតហ្នឹងហើយយកភ្លើងដុតគល់ដុតពិធីណាអង្គសួរ3ចំណុចនឹងចង់ចេះឲ្យសម្លាប់អាចារ្យនឹង
សម្រាប់អាចារ្យអាចារ្យមាន3និងអាចារ្យតិដ្ឋិនិងអាចារ្យមានអ្នកហើយនិងអាចារ្យតណ្ហានិងមិនមែនមែនអាចារ្យសុខអាចារ្យសៅទេណាញោមមែនទេមែនអាចារ្យសុខអាចារ្យសៅមែនអាចារ្យភោគគេទេអាចារ្យក្នុងទីនេះគឺសំដៅទៅលើតិដ្ឋិតិដ្ឋិហ្នឹងគឺការប្រកាន់ខុសអានឹងការប្រកាន់ខុសការតបងរឹងរូសបដៅម្បានអានឹងគឺអ្នកប្រាជ្ញទាំងឡាយហ្នឹងឲ្យសម្លាប់អាកន្លែងហ្នឹងហើយសម្លាប់អាតិដ្ឋិរឹងថងហ្នឹងអានឹងអាចារ្យមានអ្នកការប្រកាន់ការប្រកាន់ខ្លួននៃហ្នឹងរឹងរូសច្រើននៃហ្នឹងត្រូវសម្លាប់មានអ្នកហ្នឹងមានតាអញហ្នឹងមានតាអញចេះជាងគេមានតាអញខ្លាំងជាងគេមានតែអញទេប្រសើរជាងគេអស្ចារ្យជាងគេសម្រាប់អាកន្លែងនឹងចោលនឹងសម្រាប់អាកន្លែងនឹងចោលនឹងឲ្យតណ្ហាសេចក្តីប្រាថ្នានឹងគឺត្រូវសម្រាប់តណ្ហាសេចក្តីប្រាថ្នាពីព្រោះប្រាថ្នានឹងគឺជាទុកសេចក្តីប្រាថ្នានឹងគឺជាមេរោគប្រាថ្នាច្រើនប្រាថ្នាពេកទៅប្រាថ្នារហូតទៅដល់คลายទៅជាឃាតកោក៏មានដែរប្រាថ្នារហូតទៅជាចោទៅជាប្លន់នឹងទៅជាលួចទៅជាឆក់ទៅជាបោកបញ្ឆោតអំពើអាក្រក់ដោយកាយដោយវាចានិងដោយចិត្តសពគ្រប់ទាំងអស់សាមានខោខើឃុំឃាំហ្នឹងគឺអាស្រ័យតណ្ហាហ្នឹងសេចក្តីប្រាថ្នាហ្នឹងអញ្ចឹងសម្រាប់អាចារ្យទាំង3ហ្នឹងគឺអាចារ្យតិដ្ឋិអាចារ្យមាននេះនិងអាចារ្យតណ្ហាហ្នឹងឯងតិដ្ឋិនឹងដែលសម្លាប់បានដោយការពិចារណាយោដែលសម្លាប់តិដ្ឋិនឹងបានដោយការស្ដាប់និងដោយការពិចារណាដោយយោនិសោមនសិការៈនឹងសម្លាប់តិដ្ឋិបានហើយដោយវិបស្សនាបញ្ញាអានឹងបើនិយាយឲ្យជ្រៅក្នុងធម៌ទៀតនោះនឹងដែលអាចសម្លាប់នៅតិដ្ឋិនឹងគឺអវិជ្ជាហើយទៀតអង្គធัวនោះឫសមូលនៃតិដ្ឋិនឹងឯងគឺអវិជ្ជានឹងគឺសម្លាប់បានដោយការចម្រើនដោយវិបស្សនាបញ្ញាវិបស្សនាញាណគឺការចម្រើនឲ្យបានរឿយរឿយការស្ដាប់ពិចារណាឲ្យបានរឿយរឿយនឹងមានអ្នកហ្នឹងក៏ចឹងដែរញាតិញោមមានអ្នកហ្នឹងក៏យើងត្រូវមានការលះបង់ឲ្យយើងពិចារណាថាឥឡូវអស្ចារ្យអីហើយនឹងជីវិតរបស់យើងហ្នឹងត្រឹមតែដីទឹកភ្លើងខ្យល់ហ្នឹងមានអីអស្ចារ្យជាងគេអានឹង24ម៉ោងដូចតែគ្នាហ្នឹងអ្នកក្រក៏24ម៉ោងអ្នកមានក៏24ម៉ោង24ម៉ោងដូចតែគ្នាហ្នឹងមកចំអែតដូចតែគ្នាហ្នឹងទេអាហារបរិភោគ3ដងហ្នឹងក៏ដូចតែគ្នាដែរអានឹងយើងពិចារណាហ្នឹងលះបង់នៅមានអ្នកហ្នឹងហ្នឹងហើយត្រូវបានគេស្អំគេមិនចូលចិត្តអ្នកមានមានអ្នកហ្នឹងគេមិនចូលចិត្តសេចក្តីសុខសេចក្តីចម្រើនមិនកើតមានដល់បុគ្គលណាដែលមាននៅមានអ្នកទេតែនឹងចឹងហើយនឹងចឹងតែប៉ុណ្ណឹងហ្នឹងហើយហើយតណ្ហាសេចក្តីប្រាថ្នាក៏យើងត្រូវចម្រើនក្នុងការឲ្យទានអីចឹងទៅក្នុងការរសាសិលអីចឹងទៅក្នុងការលះបង់ឃើញប្រយោជន៍នៃការឲ្យទានហ្នឹងណាឃើញសភាពសង្ខារដែលមិនទៀងកើតមកតែនៅវិនិច្ឆ័យទៅវិញផ្ការីកគឺត្រូវទៅរយអីចឹងទៅហ្នឹងហើយហើយនេះនឹងសម្រាប់អាចារ្យចង់បានផ្លែផ្កាយកឈើយកភ្លើងដុតគល់
នឹងយកភ្លើងដុតគល់នឹងតើវិធីដូចម្ដេចទៅភ្លើងដុតគល់នឹងគល់នេះមែនគល់ឈើមែនគល់ស្វាយមែនគល់ខ្នោទេនឹងតិចច្រឡំចង់ឲ្យបានផ្លែច្រើនទៅដុតគល់ខ្នោជ្រុះផ្លែអស់នឹងងាប់អស់មែនគល់ឈើមែនគល់ខ្វាត់គល់កសាំងទេណាគល់ក្នុងទីនេះគឺសំដៅទៅលើគល់នៃអកុសលមូលលោភៈតោសៈនិមោហៈនឹងនឹងលោភៈតោសៈនិមោហៈនឹងគឺជាឫសគល់នាំឲ្យកើតទុក្ខនាំឲ្យស្មុគស្មាញញាតិញោមគឺដុតចោលឲ្យម៉េចព្រះអង្គសំដែងអំពីលោភៈកំចាត់លោភៈបានដោយការឲ្យទាននៅក្នុងធัวតោសៈកំចាត់តោសៈបានដោយមេត្តាព្រហ្មវិហារគឺមេត្តាឬក៏ខន្តីធម៌ពីរយ៉ាងហ្នឹងឯងគឺកំចាត់ទោសៈហើយដល់មោហៈគឺមានការចម្រើននៅវិបស្សនាញាណអាហ្នឹងគឺកំចាត់នៅមោហៈហ្នឹងឯងគឺដុតភ្លើងគឺមគ្គណាទេភ្លើងគឺមគ្គញាណភ្លើងគឺអរិយមគ្គហ្នឹងឯងចូលទៅកាត់ផ្ដាច់នៅលោភៈទោសៈនិងមោហៈហ្នឹងឲ្យខ្លោចឲ្យខ្ទេចខ្ទីទៅចេញទៅជាផ្លែចេញទៅជាផ្កាគឺអរហត្តមគ្គគឺជាសោតាបត្តិផលសកតាគាមិផលអនាគាមិផលហើយនឹងអរហត្តផលហ្នឹងហើយផលក្នុងទីនេះគឺសំដៅទៅលើអរិយផលទេអរិយផលគឺសោតាបត្តិផលបក្ខបជាឯករាជេនៈសក្កសក្កមនេនវីសពៈលោកាតិបច្ចេនៈសោតាបត្តិបលំបរំគឺថាសម្បត្តិសោតាបត្តិមគ្គនិងសោតាបត្តិផលប្រសើរជាងសម្បត្តិអ្វីវិញនៅក្នុងលោកដោយសេចក្តីថាបុគ្គលដែលបានសម្រេចសោតាបត្តិមគ្គនិងសោតាបត្តិផលហើយមិនទៅកើតនៅក្នុងនរកប្រែតេរិឆាតអសុរកាយទៀតឡើយអនុមោទនីឆ្លើយប៉ុណ្្នឹងញោមស្ដាប់តន់ទេញោមហ្នឹងហើយគឺមិនមែនអាចារ្យវត្តទេកុំច្រឡំប្រយ័ត្នសួរទៅច្រឡំទៅសំលៀងកបិតលៀងកបិតលៀងគុំអាចារ្យវត្តញោមមែនទេអាចារ្យនំនេះគឺតេតេមានេះហើយដល់ពេលឫសគល់មែនឫសដើមឈើទេគឺលោភៈតោសៈនិងមោហៈដែលជាអកុសលមូលហើយដល់ពេលផ្លែផ្កាគឺអរិយមគ្គនិងអរិយផលណាប៉ុណ្ណាបើនឹងការសំដែងពធទេសនារបស់ថ្មាភិបប៉ុណ្ណឹងសង្ឃឹមតែម្ចាស់ដើមបុណ្យទាំងអស់នឹងសប្បាយចិត្តក្នុងការស្ដាប់ពធកូនចៅញាតិញោមចាស់ដើមបុណ្យនឹងក៏សប្បាយចិត្តក្នុងការស្ដាប់នៅពធទេសនានេះញាតិញោមលោកជ័យលោកតាស្ដាប់ទៅពីរោះពិសាក្នុងពធនឹងឯងក៏សប្បាយចិត្តអីចឹងហើយឮមកញោមចាស់បុណ្យនឹងថាកូនគាត់នឹងចូលចិត្តស្ដាប់អាត្មាទេសនាហ្នឹងហើយបាននិមន្តបើកុំតកូនកោចូលចិត្តអាត្មាមិនមុនឡងចន្ទាទៀតបានមុនឡងសភាទេណាកុំតកូនចូលចិត្តហ្នឹងហើយហ្នឹងអរគុណហើយកូននឹងបានចូលចិត្តហ្នឹងហើយលើតយោសពយោសោងអីច្រើនណាឃើញអាត្មាហ្នឹងនឹងនឹកអាត្មាណាយ៉ាងតាមើលណាហ្នឹងតែអីអីណាអាត្មាយោសពឃើញអាត្មាយ៉ាងម៉េចយ៉ាងម៉េចអីចឹងអរគុណយោសពហ្នឹងហើយកុំបានយោសពហ្នឹងគ្មានបានមុនលោកទេទេលេខបានស្គាល់ប្រីកឡោងអញ្ចឹងបានថាយោសពពេលខ្លះម្យ៉ាងដែរញោមយោសពមាន4នៅក្នុងអភិធម្មមកយោសពខ្លះនឹងក៏ពួក
ពបការីជនអីហ្នឹងទៅក៏និមិត្តរូបអីចឹងហើយក៏ទៅប្រាប់រឿងធ្វើបន់ធ្វើទានអីយោសពខ្លះក៏សម្មើសម័យយោសពខ្លះហ្នឹងក៏ប្រមាថកំរើកយោសពខ្លះគឺជាពបពៈនិមិត្តពបកម្មអីចឹងទៅនៅក្នុងធัวអាលោកសំដែងនឹងទេវតានិមិត្តអីផ្សេងផ្សេងគ្នាចឹងនៅក្នុងការយោសពហ្នឹងហើយសូមខន្តីអភ័យទោសក្នុងការសំដែងពធទេសារបស់អាត្មាភាពនេះក្រែងលោមានការលើសលួសខ្វះខាតដោយប្រការណាក៏សូមខន្តីអភ័យទោសដល់អាត្មាភាពជាអ្នកសំដែងនៅពធប្រមែប្រមោនៅកងការកុសលដែលកើតឡើងពីអមិសទានធម្មទានក្នុងឱកាសវេលាគ្រានេះប្រគេនកណាគុណចាស់ដែលនិមន្តមកជាមួយនឹងហើយជូនញាតិញោមកូនចៅចាស់ដើមបុណ្យលោកជ័យលោកតាភឿកិត្តិយសលោកតាលោកជ័យបងប្អូនប្រុសស្រីទាំងអស់ដែលជួយមកស្ដាប់ពធក្នុងឱកាសវេលាគ្រានេះទាំងលើគេអធានទាំងខាងក្រោមនឹងសូមបាននៅសេចក្តីសុខសេចក្តីចម្រើនក្នុងឆ្នាំថ្មីនេះបានសុខភាពល្អអាយុយឺនយូរមហាកុសលសព្វបែបយ៉ាងសូមបានជួបប្រសពនឹងពុទ្ធពលទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីក្លៀងក្លាយទៅជាប្រការៈដល់តៃឡ້ອຍអនុមោទនាអយ៉ាងសង្ឃពេនសមត្តាពធទេសនាសំដែងមកមានប្រមាណប៉ុណ្ណេះសំគូទៅតាមពេលវេលាអេវ៉ាំង